បាទសរសេរថ្ងៃនេះបានយើងរើបបលេខនេះវ៉ាន់កាសិតវ៉ាន់កាសិតរបស់លើឡានToyota Surf អញ្ចឹងឡាននេះរត់ខ្សោយពេលអញ្ចឹងយើងឆែកភ្លើងទៅវាអត់អីទេភ្លើងបើកលេខ4អីត្រឹមត្រូវតែវាបញ្ហាស្បែកអញ្ចឹងវាអូសរឿងស្ទើរពងតែយើងរើដូរស្បែកថ្មីឲ្យវាកម្លាំងឡើងវិញនេះដែរបបលេខនេះដែរអូតូកាប់តារបស់វ៉ាន់កាសិតវាបបលេខវារូបរាងប្រហែលតែជាមួយពួក Vigo អីដែរទេអត់សូវខុសគ្នាវាខុសមើលរូបរាងខាងក្រៅវាដូចគ្នាអញ្ចឹងស្តៀងគ្នាវាខុសតែខាងក្នុងឯងហើយនឹងមេកានិកហើយពាន់ភ្លើងបើបងប្អូនមានបញ្ហាលើឡានដែលរត់ខ្សោយនឹងអាចតាក់ទងបានថាឡានបបលេខបដោយឬបបលេខតឹងឯងយើងទទួលធ្វើទាំងបដោយទាំងតឹងដឹងដាក់មកជន់120 130បានឡាននេះរត់ព្រឹកមិញសាកជាមួយគាត់ជន់អស់ហើយបានតែ70រោដល់សិនចោលអញ្ចឹងក៏ទទួលណែនាំឲ្យគាត់ថាមានតែរើម៉ាស៊ីននេះមានតែរើបបលេខទេអញ្ចឹងក៏គាត់ព្រមឲ្យតម្លាក់រើយើងថ្ងៃនេះយើងរើយើងមានការធានាមានអីត្រឹមត្រូវយើងរើធានាឲ្យគាត់ឲ្យតម្លៃសមរម្យបូកជាមួយប្រេងបូកអីមកឲ្យគាត់មកហើយឡាននេះដែរគាត់មកពីខាងម្លៃខេត្តពាមជ័យដែរតែស្រុកម្លៃគាត់ធ្វើនៅនោះអត់ប្រហែលកន្លែងអត់នៅដដែលអញ្ចឹងយើងក៏យកមកគាត់ក៏យកមកឲ្យប្រឌិតមើលឡើងវិញបែកវា